ភិបាលខេត្តកំពតស្នើដល់ក្រុមអ្នករត់ម៉ូតូឌុបម៉ូតូកង់3និងតាក់ស៊ីឲ្យរាយការណ៍ករណីលបែងស៊ីសងក្នុងមូលដ្ឋានមកកាន់លោកដែលផ្ទាល់ប្រាសិទ្ធិទឹកសដាច់ប្រាសដាច់ច្រើនជាងគេទឹកសដាច់ខាប់ជាងគេជម្រើសយកតែសដាច់លេខ1នៅក្នុងពិធីសំណេះសំណាលជាមួយលោកគ្រូបង្រៀនគ្រូពេទ្យគ្រូសាម៉ូតូឌុបនិងតាក់ស៊ីក្នុងស្រុកទឹកឈូខេត្តកំពតនៅបរិវេណវត្តសេរីធីនីស្ថិតក្នុងភូមិអន្លង់កគីឃុំកណ្ដាលស្រុកទឹកឈូនៅព្រឹកថ្ងៃទី30ខែមិនិនាឆ្នាំ2022ដែលមានប្រជាពលរដ្ឋជាគ្រូបង្រៀនគ្រូពេទ្យគ្រូសាម៉ូតូឌុបម៉ូតូកង់3និងតាក់ស៊ីចូលរួមចំនួន 2,000 នាក់អភិបាលខេត្តកំពតលោកម៉ៅថានិនបានស្នើដល់ក្រុមអ្នករត់ម៉ូតូឌុបម៉ូតូកង់3និងតាក់ស៊ីឲ្យរាយការណ៍តាមទូរស័ព្ទទៅកាន់លោកដោយផ្ទាល់ប្រសិនបើប្រទះឃើញករណីមានការលេងល្បែងស៊ីសងគ្រប់ប្រភេទនៅក្នុងមូលដ្ឋានការរាយការណ៍នេះដើម្បីទប់ស្កាត់កុំឲ្យមានអំពើហិង្សាអំពើលួចឆក់ប្លន់និងនាំគ្នាចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពបើអ្នករត់ម៉ូតូឌុបលោកបានស្នើយ៉ាងដូច្នេះថាអ្នករត់ម៉ូតូឌុបម៉ូតូកង់3និងតាក់ស៊ីទាំងអស់ត្រូវចូលរួមសហការរាយការណ៍អំពីការលេងល្បែងស៊ីសងគ្រប់ប្រភេទនៅក្នុងមូលដ្ឋានរបស់ខ្លួនតាមរយៈទូរស័ព្ទមកកាន់ខ្ញុំដើម្បីខ្ញុំមានវិធានការដាក់ប័ណ្ណបញ្ជាចុះបង្ក្រាបទីតាំងនោះបានទាន់ពេលវេលាការចូលរួមសហការរាយការណ៍ពីបងប្អូនប្រជាពលរដ្ឋពីការលេងល្បែងស៊ីសងក្នុងមូលដ្ឋានរបស់ខ្លួនគឺជាការបំពេញកាតព្វកិច្ចជាពលរដ្ឋល្អមួយរូបក្នុងការចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីលុបបំបាត់ឲ្យបាននៅការលេងល្បែងស៊ីសងខុសច្បាប់ការលេងល្បែងស៊ីសងខុសច្បាប់នេះអាចបង្កកើតមានជាអំពើចរកម្មអំពើហិង្សាផ្សេងៗនិងធ្វើឲ្យមូលដ្ឋានរបស់យើងកើតមានភាពអសន្តិសុខក្នុងឱកាសនោះផងដែរលោកអភិបាលខេត្តក៏បានក្រើនរំលឹកដល់អាជ្ញាធរពិសេសកម្លាំងសមត្ថកិច្ចនៅតាមមូលដ្ឋានទាំងអស់ត្រូវតែមានភាពសកម្មបំផុតក្នុងការចុះបង្ក្រាបទីតាំងដែលលេងល្បែងស៊ីសងឲ្យបានទាន់ពេលវេលាដើម្បីថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈជូនដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cools.